សម្រាប់ព័ត៌មានថ្មីផ្លាយជាដំបូងនេះធ្ងន់ហើយម៉ាក សាកបឺកចេញមុខប្រកាសបិទគណនីលោកត្រាំមិនឲ្យ Facebook ចំនួន2អាទិត្យថ្មីថ្មីនេះនៅឯសហរដ្ឋអាមេរិកឯណោះមានការហេតុការណ៍បាតុកម្មសម្រុកចូលទៅអាគារសភារដ្ឋាភិបាលអាមេរិកដែលគេស្គាល់ថាជាអាគារ Capitol នោះដោយមានការប្រតាយប្រតបគ្នាជាមួយប៉ូលីសនិងកងការពារហេតុការណ៍នេះកើតឡើងត្រូវបានគេលើកឡើងដោយសារតែការបង្ហោះរបស់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំហើយពេលដែលមានព្រឹត្តិការណ៍មិនស្រួលកើតឡើងក្រុមហ៊ុនបណ្ដាញសង្គមអាមេរិក Twitter Facebook Instagram ជាដើមបាននាំគ្នាបិទផ្អាកគណនីមិនឲ្យលោកដូណាល់ត្រាំផុសបានមួយរយៈក្រោយព្រឹត្តិការណ៍សម្រុកចូលក្នុងអាគារសភាជាតិផរឡុតទៅស្រាប់តែ Mark Zuckerberg នាយកប្រតិបត្តិក្រុមហ៊ុន Facebook បានបញ្ចេញសារមួយប្រកាសថានឹងបិទមិនអោយលោកដូណាល់ត្រាំប្រើប្រាស់ឬផុសអ្វីឡើយនៅលើ platform Facebook, Instagram ឬ WhatsApp ក្នុងរយៈពេល2សប្តាហ៍ការកំណត់2សប្តាហ៍នេះត្រូវបាន Mark Zuckerberg លើកឡើងថាគិតរហូតដល់ពេលដែលប្រធានាធិបតីថ្មីចូលកាន់តំណែងនៅថ្ងៃទី20ខែមករាឆ្នាំ2021នេះចុងបញ្ចប់នៃសារ Mark Zuckerberg និយាយថាផលប៉ះពាល់នៃការបន្តឲ្យប្រធានាធិបតី Donald Trump ប្រើប្រាស់បណ្ដាញសង្គមយ៉ាងសេរីក្នុងពេលនេះវាធំពេកហេតុនេះទើបត្រូវបិទមិនឲ្យផុសមួយរយៈរហូតទាល់តែការផ្ទេរអំណាចប្រព្រឹត្តទៅរួចរាល់មុនផ្ទេរអំណាច Donald Trump ចេញបញ្ជាពិសេសបិទ App ចិនធំៗចំនួន8រួមទាំង Alipay ផងដែរមុនផ្ទេរតំណែងប្រធានាធិបតីដល់លោកជូបៃដិនលោកដូណាល់ត្រាំបានចេញបញ្ជាពិសេសក្នុងការហាមឃាត់អេបចិនធំធំចំនួន8ក្រុមហ៊ុនមិនឲ្យដំណើរការក្នុងសហរដ្ឋអាមេរិកទៀតទេនេះបើតាមការចុះផ្សាយពីសារព័ត៌មាន CNA នៅព្រឹកថ្ងៃទី6ខែមករាឆ្នាំ2021ប្រភពខាងលើបានបញ្ជាក់ថាលោកដូណាល់ត្រាំប្រធានាធិបតីនៃសហរដ្ឋអាមេរិកបច្ចុប្បន្ននៅថ្ងៃទី6ខែមករាបានចុះហត្ថលេខាលើបទបញ្ជាប្រតិបត្តិការហាមឃាត់ការប្រើប្រាស់អេបធំធំរបស់ចិនចំនួន8មិនឲ្យដំណើរការនៅសហរដ្ឋអាមេរិកទៀតទេអេបទាំងនោះរួមមានដូចជា QQ Wallet WeChat Pay Cam Sensor SharePoint VMAT WPS Office និង Alipay សូមបញ្ជាក់ផងដែរថាលោកដូណាល់ត្រាំបានហាមឃាត់ការធ្វើប្រតិបត្តិការជាមួយនឹងកម្មវិធី WeChat និងបានស្នើឲ្យតុលាការដកកម្មវិធី TikTok ចេញពី App Store និង Play Store នៅសហរដ្ឋអាមេរិកប៉ុន្តែមកដល់ពេលនេះ TikTok នៅតែអាចដំណើរការបានខណៈពេលដែលតុលាការបានលើកពេលក្នុងការកាត់ក្តីហាមឃាត់កម្មវិធី TikTok រហូត